ហាក់សັດត្រាស់បង្គាប់ឲ្យគណៈរដ្ឋមន្ត្រីទាំងមូលរួមគ្នាការពារប្រិឈើប្រមន្ត្រីទេសនិកជនព្រះករណាប្របាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រកម្ពុជាទ្រង់បានចេញព្រះរាជក្រឹត្យបង្កើតគណៈកម្មាធិការជាតិមួយដែលក្រុមការងារមកពីគណៈរដ្ឋមន្ត្រីទាំងមូលព្រះរាជក្រឹត្យដែលចេញនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2024តាមការក្រាបបង្គំទូលថ្វាយរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែនបានបង្ហាញថាកិច្ចការសំខាន់ពីររបស់គណៈកម្មាធិការនេះគឺរៀបចំផ្ដល់ដីសម្បទានជូនប្រជាជនក្រីក្រនិងការពារប្រៃឈើហើយការបំពេញកិច្ចការសំខាន់ទាំងពីរនេះគឺដើម្បីបានការអភិវឌ្ឍមួយដែលប្រកបដោយចីរភាពគណៈកម្មាធិការជាតិមានសម្ដេចប្រមុខរាជរដ្ឋាភិបាលជាប្រធាននិងមានអនុប្រធាន11រូបដែលសុទ្ធសឹងតែជារដ្ឋមន្ត្រីហើយរដ្ឋមន្ត្រីផ្សេងទៀតជាសមាជិកចំណែកមេប៉ូលីសមេទាហាននិងអភិបាលរាជធានីខេត្តទាំង25ក៏ជាសមាជិកនៃគណៈកម្មការជាតិនេះដែរក្រុមការងារនៃគណៈកម្មាធិការជាតិអាចអញ្ជើញតំណាងស្ថាប័នដៃគូអភិវឌ្ឍវិស័យឯកជនសង្គមស៊ីវិលអ្នកជំនាញជាតិអន្តរជាតិអ្នកបច្ចេកទេសទាំងក្នុងជួររាជរដ្ឋាភិបាលឬនៅក្រៅរាជរដ្ឋាភិបាលឲ្យចូលរួមប្រជុំដើម្បីជួយពិគ្រោះយោបល់ព្រះរាជក្រឹត្យកំណត់ពីកិច្ចការលម្អិតដែលគណៈកម្មាធិការជាតិត្រូវធ្វើមានដូចជាការដាក់ចេញគោលនយោបាយផ្ដល់ដីនិងការពៀប្រីកំណត់ទីតាំងដីដែលត្រូវជ្រើសរើសក្នុងការផ្ដល់ជូនប្រជាជនសម្រាប់លើបុគ្គលដែលត្រូវមានសិទ្ធិទទួលបានដីក្រមទម្រង់សម្បត្តិដីសង្គមគិញសម្រាប់លើបណ្ដឹងតវ៉ារបស់ប្រជាជនពាក់ព័ន្ធកម្មវិធីផ្ដល់ដីនិងការការពារប្រៃឈើជាដើម